សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជិត្របន្តទៀតថ្ងៃនេះខ្ញុំសូមលើកយកពាក្យផ្ទុយសំខាន់សំខាន់ចំនួន30ពាក្យទៀតមកបង្ហាញអ្នកទាំងអស់គ្នាដែលបន្តពីម្សិលមិញខ្ញុំបានបង្ហាញ40ពាក្យហើយពាក្យទាំងអស់នេះមានពាក្យខ្លះថ្មីសម្រាប់អ្នកទាំងអស់គ្នាហើយពាក្យខ្លះក៏ជាពាក្យដែលអ្នកទាំងអស់គ្នាបានស្គាល់ហើយអញ្ចឹងតោះយើងចាប់បន្តចូលមើលតែម្ដងអញ្ចឹងពាក្យទី1គឺពាក្យ full ផ្ទុយនឹងពាក្យ empty ណាពាក្យនេះប្រហែលជាធ្លាប់ជឿអ្នកទាំងអស់គ្នាបានស្គាល់ពាក្យ full ផ្ទុយនឹងពាក្យ empty អញ្ចឹង full បើបែបតា ពេញឬក៏បបែរថាទាំងស្រុងឬក៏បបែរថាឆ្អែតណាបើញ៉ាំបាយគេថាឆ្អែតបើទទួលខុសត្រូវគេថាទាំងស្រុងបើបន្ទប់ឬក៏កែវឬក៏អីគេហៅពេញណាបើឬក៏ឡានក្រុងអីគេហៅពេញណាដល់ពេល MT បបែរទៅទៅទេឬក៏ទំនេរណាបន្ទប់ទៅទេឬក៏បន្ទប់ទំនេរកែវទៅទេឬក៏កែវទំនេរអីចឹងទៅណា The bus is full ណា The bus is full បបែរថាឡានក្រុងពេញណា The bus is full ឡានក្រុងពេញ the sky is full of stars the sky is full of stars បប្ផាយថាមេឃពេញទៅដោយតារាណាមេឃពោពេញទៅដោយផ្កាយឬក៏គេថាផ្កាយពេញមេឃក៏បានដែរណា i take full responsibility of this ណា i take full responsibility of this អញ្ចឹងខ្ញុំណាខ្ញុំ take responsibility បបែរទៅទូទួលខុសត្រូវ I take full responsibility បើខ្ញុំទទួលខុសត្រូវទាំងស្រុង of this ណែចំពោះចំណុចនេះឬក៏ចំពោះរឿងរឿងនេះ The box is empty ណែ The box is empty បើបែរថាប្រអប់ឬតូទេណែប្រអប់តូទេណែប្រអប់នេះតូតូទេឬក៏ប្រអប់នេះទុំណែ Can I have an empty glass ណែ Can I have an empty glass empty glass បកប្រែថាកែវទទេណាតើខ្ញុំអាចសុំកែវទទេមួយបានអត់ណាឬក៏ខ្ញុំអាចសុំកែវទំនេរមួយបានអត់អូខេតទៅទៀត foolish ណា foolish foolish ទៅនឹងពាក្យ wise ណា wise អញ្ចឹង foolish បកប្រែថាចោលមិនស៊ីតឬក៏ឆោតល្ងងណាចោលមិនស៊ីតឬក៏ឆោតល្ងងកែវមនុស្សចោលមិនស៊ីតឬក៏មនុស្សឆោតល្ងងអីចឹងទៅណា um adal pelvis បោប្រែថាដែលវៃឆ្លាតឬក៏ដែលប្រកបដោយកិតិបណ្ឌិតមានន័យថាដែលគិតជ្រៅជ្រះដែលគិតដោយការយល់ដឹងឬក៏ដែលដែលប្រកបដោយវៃឆ្លាតកេះថា wise ណាអឺអ្នកខ្លះអត់ដែលអត់អត់ជួលនៃពាក្យនឹងទេអាអញ្ចឹងថ្ងៃនេះយើងមិនឃើញនរគ្នា you are a foolish man you are a foolish man អញ្ចឹងបោប្រែថាអ្នក ណែគឺជាមនុស្សចោលមកសៀតឬក៏ណែគឺជាមនុស្សល្ងងងបបប្រែអញ្ចឹងក៏បានណែឬក៏ណែគឺជាមនុស្សឆោតល្ងងងក៏បានដែរណាសាមែនអាសាមែនអាហ្វូលីស you know ណែស្រីស្រីគេនិយាយគ្នាគេថាសាមែនអាហ្វូលីសណែប្រុសប្រុសខ្លះណាប្រុសប្រុសខ្លះចោលមកសៀតណែអ្នកឯងដឹងអត់ណែឬក៏ប្រុសប្រុសខ្លះឆោតល្ងងងណាស់អ្នកឯងដឹងអត់ចாគេអងនិយាយអញ្ចឹងណា សូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីថ្មីជាច្រើនទៀតហើយខ្ញុំនឹងផុសជាបន្តបន្តទៀតអូខេឥឡូវយើងមើលពាក្យ Wise ម្ដងណា Wise អឺ m អញ្ចឹងបបែកថាដែលវ័យឆ្លាតឬក៏ដែលប្រកបដោយគុណតេបណ្ឌិត I think you made a wise choice ណែ made a choice ម uh, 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 okay. ានន័យថាអាចជ្រើសរើសអូខេធ្វើការជ្រើសរើសអញ្ចឹងដល់ពេល made a wise choice បបៃថាធ្វើការជ្រើសរើសប្រកបដោយភាពវៃឆ្លាតឬក៏ធ្វើការជ្រើសរើសប្រកបដោយគុណតេបណ្ឌិតមានន័យថាមានធ្វើការជ្រើសរើសដែលមានការគិតគូរជ្រៅជ្រះអញ្ចឹងណា I think you made a wise choice ខ្ញុំគិតថាអ្នកបានធ្វើការសម្រេចចិត្តប្រកបទៅដោយ កិត្តិបណ្ឌិតឬក៏ខ្ញុំគិតថាអ្នកបានធ្វើការសម្រេចចិត្តប្រកបដោយភាពវៃវៃឆ្លាតអីចឹងទៅ Tom is wise Tom is wise យើងបកប្រែថាអា Tom វៃឆ្លាតណាស់ណាឬក៏ Tom ប្រកបទៅដោយកិត្តិបណ្ឌិតណា He is a wise person He is a wise person គាត់គឺជាមនុស្ស ដែលមានភាពវៃឆ្លាតមួយរូបឬក៏គាត់គឺជាមនុស្សដែលប្រកបតែដោយកិតតបនបណ្ឌិតណាយើងបកប្រែទៅតាមសាច់រឿងដែរណាអូខេតោះយើងតទៅទៀត compulsory ណា compulsory អ្នកទាំងអស់គ្នាជាពិសេសអ្នកធ្វើការប្រកាសជាធ្លាប់ឃើញពាក compulsory ហើយនិង voluntary compulsory ហើយនិង voluntary អញ្ចឹង compulsory នឹងបកប្រែថាដែល ខានមិនបានម្លេះដែលត្រូវតែធ្វើណាអឺមអាឡ័យអូទរតប្រជុំស្អែកបើសិនជាអ្នកយើងត្រូវតែចូលរួមគេហៅថា compulsory ណាគឺត្រូវតែធ្វើដែលខានមិនបានឬក៏ដែលដែលខានមិនបានឬក៏ដែលត្រូវតែធ្វើវាអាចជាច្បាប់វាអាចជាកតាបកែកវាអាចជាភេរកិច្ចអីចឹងទៅដែលมันអាចខានបានណាផ្ទុយនឹងពាក្យ voluntary ណា voluntary បកប្រែថាដោយស្ម័គ្រចិត្តណាដោយស្ម័គ្រចិត្តណា អើបើសិនជាគេតម្រូវឲ្យទៅខានមិនបានគេប្រាប់ compulsory បើសិនជាអឺឲ្យទៅក៏បានអត់ក៏បានឬក៏ឲ្យទៅដោយស្ម័គ្រចិត្តបើមិនស្ម័គ្រចិត្តមិនទៅគេប្រាប់ voluntary ណាឥឡូវយើងមើល attendant at lecturer អ uh, ឺ is compulsory attendance at lectures is compulsory អញ្ចឹង attendance នឹងបបេតវត្តមានណាវត្តមាននៅពេលបង្រៀនណាវត្តមាននៅពេលដែលបង្រៀន is compulsory គឺចាំបាច់ណាឬក៏ច nah ាំបាច់គឺខានមិនបានណាឬក៏ត្រូវតែតែមានមានថាมันអាចខានបាន education is compulsory ណា education is compulsory for children between age of 5 and 16ឥឡូវចឹងក៏ការអប់រំ education is compulsory ការអប់រំគឺជាការចាំបាច់បំផុតណាគឺឬក៏ការអប់រំចាំបាច់បំផុត for children មានន័យថាมันអាចខានបានទេត្រូវតែឲ្យទៅរៀនណាចង់និយាយអញ្ចឹងណាកាលណា education is compulsory មាន <sup> ន័យ <sup> ថាការអប់រំត្រូវតែតែផ្ដាល់ឲ្យឬក៏ត្រូវតែធ្វើណាមិនខានមិនបានណា education is compulsory for children between the age of 5 and 16 អ៊ីចឹងការអប់រំត្រូវតែធ្វើឬក៏ខានមិនបានសម្រាប់ក្មេងក្មេង between age រវាងអាយុ5ឆ្នាំទៅ16ឆ្នាំណាមុន5ឆ្នាំអត់អីទេហើយក្រោយ16ឆ្នាំក៏អាចអត់អីដែរណា I do voluntary work ណា I do voluntary work ខ្ញុំធ្វើការដោយស្ម័គ្រចិត្តណាឬក៏ខ្ញុំធ្វើការស្ម័គ្រចិត្តហើយអឺ compulsory นั compuls ่นคือบอปลได้แต uh, ่เคาคันบ้านหรือก็ได้เติร์ดเต่ร์เฟตัวอีกมือหนึ่งเปียกมือทิคือเปีย optional anyway, optional บอปลได้เชียจุมหรือไม่ทางหรือหรือเติร์ดเฟอกาะบ้านมันเติร์มันเติร์กาะบ้านหรือก็ตามจุ่มหรือนะ optional จัง compulsory นั่นตัวอีกหนึ่ง optional พร่องตัวอีกหนึ่ง voluntary พร่อง English is compulsory นะ English is compulsory for all student s but sport is optional អ៊ីចឹង English is compulsory អញ្ចឹងភាសាអង់គ្លេសគឺចាំបាច់ត្រូវតែរៀនណាសម្រាប់សិស្សទាំងអស់គ្នាភាសាអង់គ្លេសគឺចាំបាច់ត្រូវតែរៀនសម្រាប់សិស្សទាំងអស់គ្នា but sports is optional ប៉ុន្តែកីឡាគឺជាជ្រើសណាប៉ុន្តែកីឡាអាចធ្វើក៏បានមិនធ្វើក៏បានប៉ុន្តែភាសាអង់គ្លេសត្រូវតែតែធ្វើណាយល់ទេអ្នកទាំងអស់គ្នាអូខេតោះយើងតទៅទៀត fault fold ផ្ទុយនឹង unfold fold បែបនិយាយវិខោអើឬក៏តកគេបកប្រែថាបាត់ណាបាត់តកបាត់ខោអើបាត់សំបត្តិបាត់កដាស់អីហ្នឹងគេហៅ fold ណាឬក៏បាត់អង្គសារឬក៏បាត់អីគេហៅ fold ណាបាត់ភួយអីហ្នឹងដល់ពេល unfold បកប្រែថាលាតលាតឬក៏សាគេហៅ unfold ណាអញ្ចឹងដល់ពេលមួយទៀត straighten straighten តម្រង់ណា ដំរងធ្វើឲ្យវាត្រង់ធ្វើឲ្យវាស្មើគេហៅថា straighten ដំរងឬក៏ធ្វើឲ្យត្រង់ចឹង piece foul ហ្នឹងផ្ទុយនឹង piece unfold ផងដែលបកប្រែថាលាតហើយនឹង straighten បកប្រែថាដំរងឬក៏ធ្វើឲ្យឲ្យត្រង់ I fold the clothes ណា I fold the clothes បកប្រែថាខ្ញុំបត់ខោអាវ She fold the letter She folds the letter នាងបត់សំបុត្រណានាងបត់សំបុត្រ He unfold the chair and sit. He unfold the chair and sit. Uh, uh, liệt tóc hai ông cùi. Quát liệt tóc hai ông uh, cả ấy to. He unfold the chair. liệt cả ấy. Quát uh, cả ấy high Can you straighten your leg? Né? Can you straighten your leg? Dân dân tự bệnh, áo dương, liệt dương ở trọng, sử uh straighten your leg นึงបបែថាលាតឬក៏ធ្វើឲ្យត្រង់ឬក៏បើខ្មែរនិយាយជាជើងហ្នឹងគេហៅថាលាត uh សិនដោកណា can you straighten your leg តាន <imagery> uh, េះអាចសិនដោកជើងរបស់អ្នកបានទេណាព្រោះប៉ែតគេចង់ពិនិត្យមើល domestic ណា domestic ហើយនិង foreign domestic ផ្ទុយនឹងពី foreign domestic បបែរថាក្នុងស្រុកឬក៏ក្នុងប្រទេសណាដល់ពេល foreign បបែរថាក្រៅប្រទេសឬក៏ស្រុកក្រៅឬក៏បរទេសណា domestic ផ្ទុយនឹង foreign ឥឡូវយើងមើលឧទាហរណ៍ domestic product ណា domestic product បបែរថាផលិតផលក្នុងស្រុកឬក៏ផលិតផលក្នុងប្រទេស domestic flight flight បបែរថាជើងហោះហើរឬក៏ការហោះហើរអញ្ចឹង domestic flight បបែរថាការហោះហើរក្នុងស្រុកឬក៏ការហោះហើរក្នុងប្រទេសណាប៉ុន្តែទោះបីជាក្នុងប្រទេសប៉ុន្តែគេដាក់ပြាកក្នុងស្រុកគេប្រើប្រាកក្នុងស្រុកណាឥឡូវយើងមើលពាក្យ foreign ម្ដងក្រៅប្រទេសឬក៏ស្រុកក្រៅឬក៏បរទេស I don't like foreign food ណា I don't like foreign food អញ្ចឹងខ្ញុំមិនចូលចិត្តម្ហូបបរទេស ឬក៏ខ្ញុំមិនចូលចិត្តអាមហោបអឺអាក្រៅប្រទេសឬក៏ខ្ញុំមិនចូលចិត្តមហោបស្រុកក្រៅអីចឹងទៅណាចូលចិត្តប្រហុកមហោបខ្មែរយើងជាផ្ទេះប្រហុក He knows a lot about foreign affair ណា affair បើបែរតាកិច្ចការ He knows a lot about foreign affair ចឹងគាត់ចេះ ណ okay, ែយ៉ាងច្រើនគឺគាត់ចេះច្រើនអំពីកិច្ចការបរទេសណែឬក៏គាត់ដឹងច្រើនអំពីកិច្ចការបរទេសអូខេ for ໂຕវិញ agains ណែអ្នកនរគ្នាសំខាន់ណាស់ពាក្យនេះណាពាក្យ for និងពាក្យ agains នោះគឺសំខាន់ណាស់ for ໂຕវិញ agains for บ่ប្រែថាຕົកឲ្យឬក៏ຕົកឲ្យឬក៏សម្រាប់ឬក៏ក្នុងបំណង ដល់ពេល against again st ណាបកប្រែថាប្រឆាំងឬនឹងឬក៏ប្រឆាំងនឹងឬក៏ប្រឆាំងឥឡូវយើងមើលឧទាហរណ៍ wifi for peace ណា wifi for peace យើងប្រយុទ្ធដើម្បីសន្តិភាពណាយើងប្រយុទ្ធដើម្បីសន្តិភាពឬក៏យើងប្រយុទ្ធក្នុងបំណងសន្តិភាពណា wifi for peace Okay we fight against poverty แหน่យើង fight again អានេះ fight for យើងប្រយុទ្ធយើងប្រយុទ្ធប្រឆាំងនឹងแหน่ភៀបក្រីក្រណា we fight against poverty យើងប្រយុទ្ធប្រឆាំងនឹងអឺភៀបក្រីក្រអញ្ចឹង fight for ប្រយុទ្ធដើម្បីក្នុងគោលបំណងแหน่ដល់ពេល fight against ប្រយុទ្ធប្រឆាំងនឹងអញ្ចឹងទៅណា She voted for Donald Trump. She voted for Donald Trump. នាងបោះឆ្នោតឲ្យ Donald Trump ណែនាងបោះឆ្នោតឲ្យ Donald Trump ដល់ពេល he votes for he votes again Donald Trump អញ្ចឹងគាត់បោះឆ្នោតប្រឆាំងនឹង Donald Trump អីចឹងទៅណែ We buy give for her. We buy give for her. ពួកយើងទិញកាដូឬក៏ទិញអំណោយឲ្យនាងណាឬក៏ពួកយើងទិញអំណោយសម្រាប់នាងអូខេអញ្ចឹង for ហើយនិង again គឺមានន័យផ្ទុយគ្នានៅក្នុងន័យនេះណា real ផ្ទុយនឹង fake ណា real ផ្ទុយនឹង fake និយាយភាគច្រើនបានដឹកហើយ real บ่ប្រែថាពិតឬក៏មិនតែណាដល់ពេល fake บ่ប្រែថាคล้ายๆឬក៏មិនពិតឥឡូវយើងមើលឧទាហរណ៍ Ad is real Ad is real តើអាទាំងអស់នេះពិតមែនទេណា Ad is real អូខេតើអាទាំងអស់នេះពិតមែនទេឌីសឹងទឹកអស់នេះណា He is a real gentleman He is a real gentleman បកប្រែថាគាត់គឺជាគាត់គឺជា มยนสพิบมยนสพิบสพิบวรร์ปิดประกฏนะกอดคือจีมสพิบวรร์ปิดประกฏมวยรูปนะเฟกคล้ายๆดีกว่ามันเปิด it is not fake นะเวียมันคล้ายๆเต้นะ it is not fake เวียมันคล้ายๆเต้ uh, he used the fake passport he uses the fake passport กอดปลาปลา passport កលិការឆ្លងដែនខ្លែងខ្លាយអូខេតទៅទៀត ancestor ណា ancestor អស់នេះធ្លាប់ដឹងទេ ancestor ផ្ទុយនឹងពាក descendant ancestor ផ្ទុយនឹងពាក descendant អញ្ចឹង ancestor បើជាជីដូនជីតាឬក៏បព្វកជនបព្វកមានថាមុនជនគឺមនុស្សអញ្ចឹងអ្នក មនុษย์មុនឬក៏មនុស្សចំនួនមុនកែបបជនឬក៏យើងហៅថាជីដូនជីតាឬក៏ដូនតាតាតេណា អ่าដល់ពេល descendant គឺកូនចៅឬកូនចៅចំនួនក្រោយឬកូនអ្នកចំនួនក្រោយឬកូនអ្នកជាប់ខ្សែស្រឡាយណា descendant ណាកូនចៅកូនចៅចង់ជាប់ខ្សែណាគេកូនចៅរបស់អ្នកណាគេគេហៅ descendant អញ្ចឹងយើងជាអ្នកកដាលណាដូនតារបស់យើងគឺជាអ្នកជំនាន់មុនគេហៅ ancestor ដល់ពេលកូនចៅយើងជំនាន់ក្រោយនឹងគេហៅថា descendant របស់យើងណាអូខេ My ancestors are from China. My ancestors are from China. ណាខ្ញុំជាប់ខ្សែចិនបន្តិចបន្តួចគេដែរចឹងជីដូនជីតារបស់ខ្ញុំឬក៏បុព្វជនរបស់ខ្ញុំមកពីប្រទេសចិនណា were from China មកពីប្រទេសប្រទេសចិនហាក់ឲ្យបានប្រើ were ព្រោះពួកគេពួកគាត់បានអនិច្ចកម្មអស់ហើយបានស្លាប់អស់ហើយចឹងណា Where vâ, where are you where are your ancestor from Where are, Ta, uh, ouais. Where are your ancestors from? តើណាអឺបុព្វជនឬកដូនតារបស់ឯងមកពីណាអ្នកខ្លះដូនតាគេមកពីអឺរ៉ុបទៅអ្នកខ្លះដូនតាគេមកពីចិនទៅអ្នកខ្លះដូនតាគេមកពីអាហ្វ្រិកអីចឹងទៅណា Where are your ancestors from? អឺចឹង descendant ម្ដងកូនចៅឬក៏កូនចៅជំនាន់ក្រោយ Hevers a Hevers a descendant of Napoleon Leon ណា He was a descendant of God គឺជាកូនចៅឬក៏គឺជាសន្តាន of Napoleon នៃរបស់ Napoleon We are descendant of Khmer Mon ណា we are descendant of Khmer Mon ពួកយើងគឺជាកូនចៅជំនាន់ក្រោយរបស់ Khmer Mon ឬក៏ពួកយើងជាប់ខ្សែស្រឡាយ Khmer Mon ឬក៏ពួកយើងជាកូនចៅរបស់ Khmer Mon អីចឹងទៅ សង mos... <Emmanuel> <Michelle> ្ឃឹមតាអ្នកទាំងអស់គ្នាបានទទួលនៅពាក្យថ្មីថ្មីខ្លះខ្លះពីមេរៀននេះពីវីដេអូនេះចាំតោះយើងមើលតទៀត foreigner ណា foreigner and foreigner ប្រទល់នឹងពាក្យ native foreigner គឺជនបរទេសឬក៏អ្នកក្រៅណា foreigner ជាងណាไอ้ native គឺអ្នកស្រុកដើមឬក៏ម្ចាស់ស្រុកណាម្ចាស់ស្រុកឬអ្នកស្រុកដើមអ្នកដែលកើតនៅនឹងហ្មងគេហៅថា native អូខេជាមនុស្សណា they are foreigners and they are foreigners ពួកគេគឺជាជនបរទេសណាគេមិនមែនអ្នកស្រុកដើមទេណា they are foreigners ពួកគេជាជនបរទេសឬក៏ពួកគេជាអ្នកក្រៅទេ he is a native of ខ្មែរគាត់គឺជាអាម្ចាស់ស្រុកដើមរបស់ខ្មែរឬក៏គាត់ជាអ្នកស្រុកដើមរបស់ខ្មែរ a native a native តើពួកគេជាម្ចាស់ស្រុកមែនទេឬក៏តើពួកគេជាអ្នកស្រុកដើមមែនទេ a native អាមមិនមានពាក្យចំណូលថ្មីមិនមានពាក្យអីទេណាគេហៅថាម្ចាស់ស្រុកដើមហ្នឹងគេហៅ native អូខេ justice justice toy និងពាក្យ injustice ណាអឺ justice ហ្នឹងគឺជានាមបកប្រែថាភាពយុត្តិធម៌អឺคําអឺจําពីគុនអានដល់ពេលភាពយុត្តិធម៌ដល់ពេល injustice បកភាពអយុត្តិធម៌ណា I want justice na I want justice ខ្ញុំត្រូវការយុត្តិធម៌ឬក៏ខ្ញុំចង់បានយុត្តិធម៌យុត្តិធម៌ណា I want justice uh there is no justice for me na គ្មានយុត្តិធម៌ទេសម្រាប់ខ្ញុំណាមានអ្នកខ្លះក៏បានប្រកែកឬក៏ស្រែកថាមិនមានយុត្តិធម៌ទេសម្រាប់ខ្ញុំអញ្ចឹង there is no justice for me we fight against injustice na we fight against okay មិនពាក្យ again នឹងบ่ប្រែថាប្រឆាំងនឹងពួកយើងប្រយុទ្ធប្រឆាំងនឹង ភៀបអយុធធរណា fight again in justice យឹងពួកយើងប្រយុទ្ធប្រឆាំងនឹងភៀបអយុធធរ famous famous ផ្ទុយនឹងពាក unknown ណា famous ផ្ទុយនឹងពាក unknown បកប្រែថា famous បកប្រែថាលបៃឬក៏លបៃលបាញឬក៏ដែលគេស្គាល់ច្រើនណាដែលគេស្គាល់ច្រើនតើគេស្គាល់ច្រើនលបៃអូខេ លបៃលបាញហ្នឹងឯងតែពេលអាននូនបើបែរថាគ្មានអ្នកស្គាល់ឬក៏ដែលមិនមិនលបៃឈ្មោះណែដែលគ្មានអ្នកស្គាល់ឬក៏ដែលមិនលបៃឈ្មោះណែ She is a famous singer she is a famous singer នាងគឺជាអ្នកចម្រៀងដ៏លបៃលបាញមួយរូបណែនាងគឺជាអ្នកចម្រៀងដ៏នាងគឺជាអ្នកចម្រៀងដែលគេស្គាល់ច្រើនមួយរូបណែ ជាបបរែថាល្បីល្បាញក៏បានដែលគេស្គាល់ច្រើនក៏បាន Tom is more famous than Mary Tom is more famous than Mary ជ uh, ាង Tom ល្បីល្បាញជាង Mary ឬក៏ Tom គេស្គាល់ច្រើនជាង Mary អូខេឥឡូវអាន noun ម្ដងគ្មានអ្នកស្គាល់អានណែឬក៏ដែលមិនល្បីឈ្មោះជាងឥឡូវ Tom is an unknown artist Tom គឺជាសិល្បករ ដែលគ្មានអ្នកស្គាល់ណា thom គឺជាសិល្បករដែលគ្មានអ្នកស្គាល់មួយរូបឬក៏ thom គឺជាសិល្បករដែលមិនល្បីឈ្មោះមួយរូបអញ្ចឹងទៅ Her name is unknown Her name is unknown ឈ្មោះរបស់នាងមិនត្រូវបានកេស្គាល់ឬក៏ឈ្មោះរបស់នាងគ្មានអ្នកស្គាល់ទេឬក៏ឈ្មោះរបស់នាងមិនល្បីទេណា Her name is unknown Praise Praise ផ្ទុយនឹងពាក blame ណា praise ផ្ទុយនឹងពាក blame អញ្ចឹង praise បកប្រែថាគោរពឬកោតសរសើរផ្ទុយនឹងពាក blame ដែលបកប្រែថារិះគន់ឬកតិទៀនឬក្តីបន្ទោស She praise him for his honesty She praise him for his honesty នាងកោតសរសើរគាត់ណាអឺម អំពីភាពស្មោះត្រង់របស់គាត់ណា She praised him for honesty នាងកោតសរសើរគាត់ពីភាពស្មោះត្រង់របស់គាត់ Jane was praised by her teacher Jane was praised by her teacher អញ្ចឹង Jane ត្រូវបានកោតសរសើរដោយគ្រូបង្រៀនរបស់នាងណា Jane ត្រូវបានកោតសរសើរដោយគ្រូបង្រៀនរបស់នាងបើខ្មែរយើងនិយាយនិយាយថាគ្រូបង្រៀនរបស់នាងកោតសរសើរ Jane អីចឹងទៅ All blame ម្ដងរិះគុណតិទៀនឬក៏ស្ដីបន្ទោដុនប្លេមមីអ៊ីតណតម៉ៃហ្វូលដុនប្លេមមីអ៊ីតណតម៉ៃហ្វូលកុំស្ដីបន្ទោខ្ញុំឬក៏កុំតិទៀនខ្ញុំអ៊ីតណតម៉ៃហ្វូលវាមិនមែនជាកំហុសរបស់ខ្ញុំខ្ញុំទេលីតលីតផ្ទុយនឹងពាក Follow ណាលីតផ្ទុយនឹងពាក Follow lead បបៃតាដឹកនាំឬក៏នាំគេធ្វើអអ្វីមួយណាដឹកនាំឬក៏នាំគេធ្វើអអ្វីមួយអញ្ចឹង lead ណាដល់ពេល follow ផ្ទុយពី lead ដែលបបៃថាដើរតាមឬក៏ដើរតាមគេឬក៏ធ្វើតាមគេឬក៏ដើរតាមឬក៏ធ្វើតាមនៅកាល follow She lead our team successfully ណា She leads our team successfully នាងដឹកនាំក្រុមរបស់យើងដោយបានដោយចោគជ័យណា She leads our team successfully នាងដឹកនាំ ក្រុមយើងដោយជោគជ័យ Please lead them to research Please lead them to research ចឹងសូមដឹកនាំពួកគេទៅធ្វើការស្រាវជ្រាវណាសូមដឹកនាំពួកគេទៅស្រាវជ្រាវទៅឥឡូវ follow ធ្វើតាមឬក៏ធ្វើតាមគេចឹងទៅណា I follow your order order បបិទបញ្ជា I follow your order ខ្ញុំធ្វើតាមបញ្ជារបស់អ្នកណាខ្ញុំធ្វើតាមបញ្ជារបស់ឯងបើស្រីស្រីប្រពន្ធបញ្ជាវិញខ្ញុំខ្ញុំបងធ្វើតាមអូនបញ្ជារបស់អូនអីចឹងទៅណា She follows doctor's advice ណា She follows doctor's advice យ៉ាងនាង អត់ធ្វើតាមអាការណែនាំឬក៏ដំបូនមានរបស់វិជិបណ្ឌិតឬក៏នាងអាធ្វើតាមអាសិក្ដីណែនាំឬក៏ការណែនាំឬក៏ដំបូនមានរបស់គ្រូប៉ែតអីចឹងទៅអូខេតោះយើងតទៅទៀត Main lead ឥឡូវ leader leader បបែរថាអ្នកដឹកនាំឬក៏មេដឹកនាំផ្ទុយនឹងពាក្យ a follower na follower គឺអ្នកដើរតាមឬក៏អ្នកគមត្រណាអឺសូម្បីតែអ្នកកាន់សាសនារបស់យើងអ្នកកាន់សាសនាប្រពុតគេហៅថា Buddhis a Buddha's follower ណាអញ្ចឹងអ្នកកាន់សាសនាប្រពុតគឺ Bodha follower ឬក៏អ្នកដើរតាមឬក៏អ្នកគមត្រឬក៏ពុទ្ធសាសនិកអីណាណា We need a smart leader we need a smart leader យើងត្រូវការអ្នកដឹកនាំដែលវ័យដែលមានវ័យឆ្លាត ណែយើងត្រូវការអ្នកដឹកនាំដែលមានភាពវៃឆ្លាត We make John as our leader make somebody make somebody as a leader បប្្រាយថាជ្រើសរើសឲ្យធ្វើជាណាណែឬក៏លើកឲ្យធ្វើជា We make John as our leader យើងលើក John ជាអ្នកដឹកនាំរបស់យើងឬក៏យើងអឺបោះឆ្នោតឲ្យ John ឬក៏ធ្វើ John ឲ្យទៅជាអ្នកដឹកនាំរបស់យើងអញ្ចឹងទៅណាតែកឬក៏ត任តាំងឬក៏លើកនេះណា follower he is not a leader but a follower គាត់មិនមែនជាអ្នកដឹកនាំទេ na he is not a leader but a follower គាត់មិនមែនជាអ្នកដឹកនាំទេប៉ុន្តែគឺជាអ្នកធ្វើតាមឬក៏ជាអ្នកដើរតាមគេណាធ្វើតាមគេទេគាត់មិនមែនជាដឹកនាំទេ grow na grow ទៅនឹងពាក string grow ទៅនឹងពាក string អឺបប crow បបពេលルートលាស់ឬកើឡើងនិយាយពីការដាំដោះルートលាស់អឺល្អគេហៅថា stroke crow បើសិនជាមិនルートលាស់ខូចអស់គេហៅថា string ណាដល់ពេលអាជីវកម្ម crow ហ្នឹងបបថាកើឡើងឬក៏រីកចម្រើនអីចឹងទៅដល់ពេល string បបប្រែថារួយឬក៏ធ្វើឲ្យរួយអមថាដើមឈើដែលយើងដាំតើវាបន្លែដែលយើងដាំវាអន់អត់ល្អវារួយខូចអស់ហ្នឹងគេតែ string ដែរឬក៏អាកណាត់ អឺកາວអៅយើងវាយើងអត់ទៅរួញខូចអស់ហ្នឹងគេថា string ដែរបើនិយាយពីអាជីវកម្មឬក៏ជំនួយឯផ្សេងផ្សេងគេប្រាប់បើបែតយចុះណាសេដ្ឋកិច្ចក៏ប្រែបានដែរ string ឥឡូវយើងមើល The plan grows well ណា The plan grows well យើងដើមឈើលូតលាស់ល្អឬក៏កូនឈើលូតលាស់បានល្អឬក៏ដុះល្អ Our business grows rapidly na our business grow rapidly អញ្ចឹង rapidly បបែរយ៉ាងឆាប់រហ័សអញ្ចឹងចំនួនរបស់យើងលូតលាស់យ៉ាងឆាប់រហ័សឬក៏លូតលាស់យ៉ាងលឿនអីចឹងទៅណា Margin string margin string អញ្ចឹងបបែរថាខៅកបយរបស់ខ្ញុំរួយណា margin string ខៅកបយរបស់ខ្ញុំរួយ អឺមិនថាវិកកញ្ញញកញ្ញញដោយសារតែជុងកាលយើងដាក់ក្នុងម៉ាស៊ីនបោកខោអាវទៅវារួយឬក៏ជុងកាលយើងអត់ទៅវារួយឬក៏ជុងកាលយើងຕົកចោលយូរពេកទៅវារួយណា My plant string my plant string បបរថាដើមឈើរបស់ខ្ញុំរួយណា My plant string ដើមឈើរបស់ខ្ញុំរួយ Economy អ uh, ឺ strength 20% economy strength 20%អញ្ចឹងប្រភេទសេដ្ឋកិច្ចថយចុះណា strength ប្រភេទថយចុះ20% roi, 20%ណា economic strength 20%អូខេ អរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានវីដេអូមេរៀនថ្ងៃនេះយើងចប់ត្រឹមនេះហើយអរគុណអ្នកទាំងអស់គ្នាដែលបានខិតខំតាមដានហើយជាពិសេសអ្នកបានជួយ like ហើយជួយ comment អរគុណច្រើនខ្ញុំសប្បាយចិត្តមែនតើខ្ញុំនឹងខិតខំធ្វើតាមបន្តទៀតតាមពេទ្យតែខ្ញុំទម្លាយអរគុណច្រើនអ្នកអស់នេះជម្រាបលាបាយបាយសូមកុំភ្លេចជួយចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីថ្មីជាច្រើនទៀតហើយខ្ញុំនឹងផុសជាបន្តបន្ត